ទី1 round 1។ បាទជាមួយនឹងបងណយស្ដារកិត្តិយសបានអស់លោកស្រាវុធបាទ ញ៉ារូបភាពទៅលោកខែមរិទ្ធផងបាទលោកតែតែជួយវិស័យកីឡាបណ្ដារបស់យើងជាពិសេសជួយគូជួយកីឡា អភិបាលខណ្ឌពោធិ៍សែនជ័យ បាទពោធិ៍សែនជ័យ បាទលោកខែមរិទ្ធលោកជួយរួមចំណែកណាក្នុងវិស័យកីឡាមិនថាបដាល់មិនថាបាល់ទាត់ទេ បាល់ទាត់លោកជួយណានិយាយទៅឲ្យវិស័យកីឡាជួយពង្រឹងគ្រប់ទាំងអស់បាទជើងរបស់ខៀវជើងលោកចូលទៀតជើងធាក់ណយកាត់ចេញ កូខៀវនេះយើងគួរថាថាផ្ដួលបឺតខំសន្លប់ណាលោកស្រាវុធមិនធម្មតាទេវាយបឺតខំឲ្យសន្លប់នៅក្នុងទឹកទី3បឺតខំអ្នកបដាល់របស់កម្ពុជាយើងនេះរហូតដល់មានបញ្ហាជើងដល់រដ្ឋថ្ងៃបច្ចុប្បន្ននេះដើមមិនតាន់មួយផងបឺតខំបាទតែចូលរួមសោកស្ដាយជាមួយបឺតខំផងអ្នកបដាល់មួយនេះហើយដែលធ្វើឲ្យបឺតខំគេថារបួសជើងធ្ងន់ធ្ងរដើរស្ទើរតែមិនចង់រួចនាពេលនេះឥឡូវតាមបន្តទៀតកាត់ចេញណយនៅតែប្រើក្បាច់មួយដៃពីរដៃលោកជើងចូលអត់បញ្ហាណយស្ដារ គេថាបងបងណយគេសុំសងសឹកជាមួយរឿងរបស់បាឆៃណោះបាទនេះគេថាជាគូដែលមិនស្ដារកិត្តិយសរបស់បងណយបាទលោកវត្តជើងមកប្រយ័ត្នតែកាលណាជើងរបស់គេប្រកែណាបាទលោកចូលមកដៃសងបងណយតាមបាទជាឱកាសសងសឹករបស់គេបានមិនបានសម្រាប់ស្ដារកិត្តិយសក្នុងពេលនេះបាទក៏ប៉ុន្តែកុំភ្លេចថាខៀវនេះគឺថាផ្ដួលកីឡាករបាទបឺតខំបាទទៀតម្ដាយលោកចូលតលោកម្ដាយសងទៀតលោកសងចូលពីបីដៃសັບចូលមកវិញបាទតជើងរបស់ណយសងទៀតដៃពីបីដៃសាប់ចូលទូលកាត់ចេញទៀតបាទលោកមកជើងរបស់កីឡាករខៀវបដៃពីដៃសងជង្គង់លោកអត់អីទេ ហើយចាំមើលវងណយស្ដារកិត្តិយសបានអត់លោកបាននៅក្នុងពេលនេះបាទតែយើងមិនហ៊ានទូទាទេណាបាទបើថាយើងបនឲ្យវងណយឈ្នះទៅដើម្បីឲ្យវងណយមានឱកាសទៅប្រកួតជាមួយរ៉ារឿងលោកចម្បាឆៃបាទអញ្ចឹងនេះគេថាអស់ឱកាសហើយបាទសងជើងមួយទៀតលោកម្ដាយបាទនេះឃើញថាទស្សនិកជនគេដឹងល្បិចបងណយដែរតែមិនស៊ូបងណយបានទឹកទី3តែបងណយវាច្រើនទឹកទី3នេះខ្សោយកម្លាំងតែម្ដងបាទវាយម្ដាយរបស់ថៃលោកខុសចាប់ទឹកទី1 ទី1អ្នកដឹងទីដល់ឆ្នាំដល់ថ្មីផ្កាជោគពីប្រារូបមន្តដើមដល់មកនៅសុភ័ណ្ឌភាពថ្មីដោយរក្សានៅគុណភាពនៃធាតុផ្សំ10មុខមានតម្លៃសម្រាប់សុខភាពថ្មីរបស់លោកអ្នកជួយព្យាបាលរកស៊ីថ្មិញបំបត្តិស្រាវថ្មិញកាត់បន្ថយកំណកកម្ោដោយសារការជួបបារីកាហ្វេនិងបំបត្តិក្លិនមាត់ធ្វើឲ្យថ្មិញសនិងស្រស់ស្រាយជានិច្ចឆ្នាំដល់ថ្មិញផ្កាជោគពីចាប់ផ្ដើមនៃការប្រកួតវងណយវងណយគេហៅថាគាត់មានកំណាចមកពីឆ្លងដែនមកពីបៃលិនណាលោកស្រាវុធបាទមិនធម្មតាទេគឺថាបរាជ័យផ្ទួន3ដងដល់របស់វងណយចាំមើលថ្ងៃនេះទៅបានអត់បងណយអើលើកជើងខ្ពស់ពេកអុកគូតខ្លួនឯងហើយនេះបដាល់ថៃមួយនេះក៏មិនធម្មតាទេណាបាទសៀងមរកតឈ្មោះគេលោកស្រាវុធបើនិយាយចឹងគេហៅថាពន្លឺមរកតបាទសៀងមរកតគេថាពន្លឺមរកតចែកចាំងណាអូមិនគួរឲ្យជឿបដាល់មកជើងទៅហើយដាច់បងាបន្តទៅទៀតមួយជើងដល់បងណយមួយជើងដល់បងណយទៀតពីរជើងបាទស៊ូដល់ទៀតវងណយដើរចូលឆ្វេងកដាប់ដែរគេធ្ងន់ជើងដើរចូលបន្តទៀតសៀងមរកតទុកជើងវងណយមកស្ដាំបាត់ជើងឆ្វេងរបស់មរកតបែកឆ្វេងមួយមរកតទៀតអត់ត្រូវបាទទីរនេះកាត់ក្តីបាទជើងស្ដាំវងណយក្រោមម្ដងបាទវងណយកាត់ក្រោយនេះសិនអើជូនរូបភាពនេះទៅបងផល្លាបាទលោកផល្លានៅខេត្តស្ទឹងត្រែងនោះកំពុងទស្សនាហើយបាទលោកផល្លានេះពូនៅកន្លែងកំពុងទស្សនាជុំបងប្អូនយើងហ៎យេទៅទៀតអាយ៉ាមួយដៃវងណយមួយគាត់ដាក់សងវិញសៀងមួយគាត់ថយវងណយដើរចលោបាទប៉ះមួយសិនសៀងមួយគាត់នេះក៏ឲ្យវងណយវាយសិនគាត់ថាមើលពួកគេដឹងថាល្បិចវងណយមកទឹកទី3ទី4ចាប់ហើយស្ដាប់វងណយមួយសិនវងណយថយទៅប៉ះសិនដើរចូលទៀត អាការកាណៃមើលស្ដាប់ជើងបងណយមរកតទុំជាប់ជើងឆ្វេងរបស់សៀងមរកតក្រាប់យ៉ាសៀងមរកតបាទចង់វត្តชัยภูมิอำเภอเมืองนะครับเจอสนามวงน้อยบัดสวาคุมเสร็จไปไปบอสอย่างกระดานไปเอารอบเลยมันทำอะไรรอบเราเชื่อว่าไม่หนึ่งบอสกายช่วยสนามวงน้อยสนามวงน้อยมือเดียดก็ตะมุนไกลไว้บาลอมาแนนวงน้อยแค่นี้จับเด็ก ចប់ទឹកទី2 កាខ្ញុំចេញខាងកងចិន8ខែយើងគ្នាមិនត្រីកំឡុងបងហើយ បាទរូបភាពនេះជូនទៅលោកផាត់ភៀននៅអូក្លាហូម៉ាសហរដ្ឋអាមេរិកហើយនឹងបងប្អូននៅសហរដ្ឋអាមេរិករបស់ទស្សនាជុំគ្នាអ្នកនៅកាណាដាក៏មកទស្សនាដូចគ្នាជាពិសេសផ្ញើជូនបងប្រុសរស់សាលីនៅឯប្រទេសបារាំងជាមួយលោកបណ្ឌិតឆៃសារ៉ាបាទនៅបារាំងនោះក៏មកទស្សនារួមគ្នាអ្នកបារាំងអូតែពេញចិត្តណាស់ចូលឆ្នាំខ្មែរនេះមកឲ្យទាត់មុនសងទៀតបិទអេប្រយ័ត្នបាច់ខ្មែរបារាំងនេះប៉ុណ្ណឹងហ៎ បាទញ៉ារូបភាពទៅឯកឧត្តមសថេតបាទស្នងការខេត្តបាត់ដំបងផងដែរជូនរូបភាពទាំងស្រុងទៅពលនគរបាលកងនគរបាលទាំងអស់នៅទីនេះ នេះឲ្យទឹកចេញក្រៅប្រញាប់តិច គូមិត្តភាពអន្តរជាតិកម្ពុជាថៃទឹកទី3រ៉ោងស្រី Round 3ជាមួយទឹកទី3ពុទ្ធអាសនាកិត្តិយសបានអត់បងណយ ចូលទៀតជើងអ បន្តទៀត រុញជង្គង់ចូល ជាមួយបងមកគេតាមបំាញ់បានអត់ជាមួយទឹកនេះប្រាក់ស៊ូរបស់3ទឹកគេបាទសម្រាប់3ទឹកនេះចាំមកគេហូហូដូចជាលើកទី2ទៅហើយលើកទី2របស់បងណយបាទ ជើងមួយទៀតចូលលោកកដាទៀតសងតាមប្រមាណយល់រហូត ហើយជាមួយសេងមករកតុបកៃរបស់បងណយបានហើយរស់រាវុធជាមួយសិនអា ជើង អេបាទ កាប់កាប់គល់រំកើមេ បាទកាប់កៃគេ កាប់គល់រំកើមេ កាប់គេរំអូយអូយអូយ លោកជង្គង់ចូល បាទស៊ូមេសេងមករកនេះបាទបាទមកជើងដាច់ផ្ងាមកជើងដាច់ផ្ងាដែរមិនអីទេណា អជើងក្រោមជើងរបស់ខៀវសងទេ អូយดูไม่ដងទៅហើយ បីដងដូចចង់ឈឺជើងទៅហើយអូអូ 1 យីយ៉ូ 6 7 8ចាប្រកួតបន្តទៀត គូទាំងអស់គ្នាអបអរសាទរសេប្រកបนะครับดูไม่ได้นี่มาเชิงรอไม่ได้ลงสนามบอลโอ้โห សួស្តីបងប្អូន ไม่ได้สลับเลขที่บัวนะไฮ ស្នាទាំងអស់គ្នាបានជាខ្លាំងជា สลับจะเลขที่บัวរបស់វងน้อยนะไฮបាទ មួយនេះហើយខ្ញុំយ៉ាងណាក៏សូមអរគុណទៅមកចាក់ក្បាច់ទាំងអស់គ្នាចាចាចា សុំប្រសាសែងមរកតលេខមួយជើងនេះគេបដូរលោកស្រាវុធគេបដូរហ្មងអូយចាំមើលមិនដែរ សួស្តីអូនស្រីជាកវី អេមកចុងជើងចំការចកាកើម បានលេង